នេះអ្នកវិញទៅឡានគេទៅយកអ្នកវិញវិញលើខ្នងខ្ញុំត្បែងណាវត្តទៅធ្លាក់ដល់នៅមើលដល់ម៉ាក់ម៉ាក់កាមៀមនោះអ្នកវិញអ្នកវិញវិញទៅឡានគេទៅយកណាអ្នកធំមកបងម្ចាស់ព្រានាងឯងចងកូនណាខ្លះវិញនោះកែកាន់វិញទេឡើងមកមុនគេមុនឯងគឺចាំកន្លែងណាចាំមកកន្លែងទឹកជ្រោះមានឃើញដើមមិនហើយណាដើមមកតាមមុខដល់ឋានណាដល់ឋានណាទៅកន្លែងទឹកជ្រោះវិញអាបោទឹកទឹកជ្រោះវិញអាបោទៅដូរអានោះចុះទៅកន្លែងចុះទៅតែឯងចុះទៅតែឯងទៀតទៀតជាមកមកកពីចពយមិនមកកពីចពយហ៎ចពយហាកពីចពយហ៊ានដល់ពីចុះទៅអត់ឃើញអត់ឃើញមនុស្សឆ្លេឆ្លាដល់យំឡើងវិញយំនេះនេះកពីចពយហ្នឹងទៅតាមទៅតាមមកកន្លែងចាស់ហ្នឹងតាមមុនវិញមកខែអញ្ចឹងរកគុំថ្មីនេះចេះឆ្នាំវាចេះនៅចាំមកផ្លូវចុះអញ្ចឹងវិញមកខែ